សូមអញ្ជើញអង្គុយអង្គជំនុំជម្រះប្រកាសបន្តកិច្ចដំណើរការសវនាការមន្ត្រីរដ្ឋបាលតុលាការអញ្ជើញសាក់សីដែលមានរហស្សនាម2TCW889និងមេធាវីប្រឹក្សាសាក់សីចូលមកកាន់កន្លែងផ្ដល់សេចក្តីកម្មនៅចំពោះអង្គជំនុំជម្រះសួស្តីលោកសាក់សីតើលោកឈ្មោះអីបាទខ្ញុំឈ្មោះលតសួយលោកកើតនៅថ្ងៃណាខែណាឆ្នាំណាដែរខ្ញុំកើតនៅឆ្នាំទៅប្រមាណផងអាយុ55តើលោកប្រកបមុខរបរធ្វើអីសូមលោកឆ្លើយម្ដងទៀតខ្ញុំធ្វើស្រែចំការឪពុកបង្កើតនិងម្ដាយបង្កើតរបស់លោកឈ្មោះអីដែរម្ដាយបង្កើតរបស់ខ្ញុំឈ្មោះឡតនុណាប់ខូនម្ដាយឈ្មោះណាប់ខូនអូឈ្មោះឡតនុប្រពន្ធលោកឈ្មោះអីហើយមានកូនប្រមាណអ្នកដែរប្រពន្ធខ្ញុំឈ្មោះដំរេតមានកូន6នាក់អរគុណលោកឡតសួយតាមរបាយការណ៍របស់កឡាមជីកាលពីព្រឹកមិញបានបញ្ជាក់ថាតាមសមត្ថភាពនិងលទ្ធភាពដែលលោកអាចដឹងលោកមិនមានជាប់ចំណងញាតិលោហិតឬញាតិប្រពន្ធជាមួយនឹងជនជាប់ចោតទាំងពីររូបនួនជានិងខៀវសំផននឹងបុគ្គលដែលត្រូវបានទទួលយកជាដើមម្ដងរដ្ឋបវេនីនៅក្នុងសំណុំរឿង002នេះទេតាមមែនពេលទេបាទខ្ញុំបានមិនដែលបានស្គាល់គេផងអរគុណហើយថាលោកបានធ្វើសម្បត្តិរួចហើយនៅចំពោះមុខលោកតាដំងដែកមុននឹងចូលមកនៅចំពោះមុខអង្គជំនះនេះពេលនេះតើពិតជាអញ្ចឹងទេបាទខ្ញុំបានសម្បត្តិក្នុងមុខលោកតាអស់ហើយបានមកចូលមកកន្លែងនេះ
សូមអរគុណជាបន្តទៅនេះយើងប្រាប់អំពីសិទ្ធិនិងករណីយកិច្ចដល់លោកក្នុងឋានៈលោកជាសាក្សីនៅចំពោះមុខអង្គជំនុំជម្រះអំពីសិទ្ធិលោកលតសួយក្នុងឋានៈលោកជាសាក្សីនៅក្នុងកិច្ចដំណើរការនីតិវិធីសាវនាការនៅចំពោះមុខអង្គជំនះនេះលោកអាចបដិសេធក្នុងការឆ្លើយតបទៅនឹងសំណួរឬការដែលឲ្យលោកធ្វើអត្ថាធិប្បាយមួយឬច្រើនដែលនាំឲ្យដាក់ពិរុទ្ធភាពលើខ្លួនឯងសិទ្ធមិនធ្វើសក្តិកម្មប្រឆាំងនឹងខ្លួនឯងអំពីករណីកិច្ចក្នុងឋានៈលោកជាសាក្សីលោកត្រូវតែឆ្លើយតបរាល់សំណួរទាំងឡាយដែលភាគីឬចៅក្រមនៃអង្គជំនះសួរចំពោះលោកលើកលែងតែសំណួរណាដែលនាំឲ្យចម្លើយតបរបស់លោកឬការធ្វើអត្ថាធិប្បាយរបស់លោកនាំឲ្យដាក់ប្រយុទ្ធភាពលើខ្លួនឯងដូចយើងប្រាប់អំពីសិទ្ធិរបស់លោករួចហើយអំបញ្មិញនេះក្នុងឋានៈលោកជាសាក្សីលោកត្រូវតែឆ្លើយឲ្យការណាដែលពិតដែលលោកបានដឹងបានលឺបានឃើញបានចងចាំឬធ្លាប់មានបទពិសោធន៍ជួបប្រទះឬបានធ្វើការសង្កេតដោយផ្ទាល់នៅព្រឹត្តិហេតុឬហេតុការណ៍ទាំងឡាយដែលពាក់ព័ន្ធនឹងសំណួរដែលភាគីសួរចំពោះលោកលោកយល់ទេលោកលតសួយបាទលោកសាស្ត្រីតើលោកដែលផ្ដល់សក្តិកម្មឬផ្ដល់កិច្ចសម្ភារជាមួយនឹងអ្នកស៊ើបអង្កេតនៃការិយាល័យសហចៅក្រមស៊ើបអង្កេតដែរឬទេក្នុងពេលកន្លងមកហើយប្រសិនបើបានធ្វើតើធ្វើប្រមាណដងធ្វើនៅពេលណាធ្វើនៅកន្លែងណាខ្ញុំបានធ្វើខ្ញុំបាននិយាយជាមួយគាត់បាន2ដងធ្វើនៅកន្លែងណាដែរលោកមួយដងក្នុងឃុំព្រះព្រះ2ម៉ោនឹងនេះឯងអរគុណលោកហើយនៅមុនពេលចូលមកចំពោះមុខអង្គជំនះនេះតើលោកបានពិនិត្យមើលឬបានអាននៅកំណត់ហេតុដែលលោកបានផ្ដល់ចម្លើយកាលពីពេលមុនជាមួយនឹងអ្នកស៊ើបអង្កេតនៃការិយាល័យសហចក្រមស៊ើបអង្កេតដើម្បីរំលឹកការចងចាំដែរឬទេបាទខ្ញុំបានអានរួចហើយនឹងការណនិកការចងចាំពីសម័យមុនអរគុណលោកហើយតាមសមត្ថភាពដែលលោកអាចដឹកបានតើលោកអាចបញ្ជាក់បានដែរទេថាកំណត់ហេតុស្ដាប់ចម្លើយដែលលោកបានអានដើម្បីរំលឹកការចងចាំនឹងវាពិតជាត្រឹមត្រូវវាស៊ីសង្វាក់គ្នាស្របទៅនឹងចម្លើយដែលលោកបានផ្ដល់កិច្ចសម្ភារជាមួយនឹងអ្នកស៊ើបអង្កេតកាលពីពីមុនដែរឬទេបាទបានស្រោបគ្នាអរគុណលោកក្នុងការសួរដេញដោលសាក្សីរូបនេះអនុវត្តតាមបទបញ្ញត្តិ91ស្ទួននៃវិធានផ្ទៃក្នុងអវតកអង្គជំនុំជម្រះផ្ដល់វិធានការជូនទៅសហប្រាជ្ញាសួរដេញដោលសាក្សីលោកសុយនេះមុនភាគីដតីទៀតនៃរឿងក្តីសូមបញ្ជាក់ថាភាគីសហប្រាជ្ញារួមទាំងសហមេធាវីនាំមុខដើមម្ដងរដ្ឋបព្វមុនីមានរយៈពេល3វគ្គក្នុងការសួរដេញដោលទៅសាក្សីរូបនេះសូមអញ្ជើញលោកប្រាជ្ញាThank you, Mr. President. Your Honor. សូមអរគុណលោកប្រធានជំរាបសួរលោកចៅក្រមមេធាវីកាភិបាលMr. Witness.
I'll be asking you questions this afternoon. I represent the co-prosecutor's office. And I want to start with a few questions about your background and your positions during the Democratic Kampuchea regime. You've described in your interviews how you became a Khmer Rouge soldier when you were about 15 years old. Can you start, please, by telling the court about how it was that you ended up joining or being assigned to the Khmer Rouge military? You mentioned the word absolutes, and I just want to clarify. When they said did they tell people they were looking for absolutes? And did you have any understanding as to what was meant when they asked for absolutes? And when you were first assigned to the Khmer Rouge military, do you know were you part of a zone unit, military unit, part of the sector military, or part of the district military? You mentioned 513, was that your battalion number? And did there come a time where your battalion was broken up and some of the units, including yours, were assigned to the districts? ដែលគេបំបីជាពីរ
And when your former battalion was divided up, which district military were you assigned to at the time?លោកនេះត្រូវបានយកទៅឲ្យនៅចំណោះកងតបស្រុកមួយណាខ្ញុំគេត្រូវចំណោះស្រុកនោះស្រុកភូមិស្រុកDo you remember approximately when it was that the battalion was divided up and you were assigned to the Phnom កងរសនាតូចរបស់លោកនឹងត្រូវបានគេបំបែកនៅពេលណាហើយលោកត្រូវបានយកទៅដាក់ឲ្យចំណុះកងទ័ពស្រុកភ្នំស្រុកនោះនៅពេលណាដែរគេបានបំបែកនៅក្នុងឆ្នាំ75យើងពាក់កណ្ដាលឆ្នាំ75នេះបានបំបែកនេះ17មេសានេះឲ្យទៅនៅតាមស្រុកAnd how many people were in your new unit to which you were assigned in the Phnom Srok district military? There are many people who were assigned in the Phnom Srok district military. There are many people who were assigned in the Phnom Srok district military.And who was the commander of the 90 members of the Phnom Srok district military? មេកងនៃកងតបស្រុកដែលមានកងតបចំនួន90នាក់នោះមេចំនួនមេកងធំនោះគឺលោកតាជុងនិងលោកតាជុងកើតប្រធានកងធំហើយនឹងតាណាកើតអនុកងធំក្តាប់ស្រុកភូមិស្រុកMr. Witness, in your interviews, you also identified a person named Tanak. What was Tanak's position? And what was Chun's position in the Phnom Srok district military? Tanak was a member of Chun's position.So your current recollection, if I understand, is that Chun was the commander and Nak was the deputy. Do I understand correctly? I want to ask you now a few questions.About some events in your area that took place after the assumed power on the 17th of April 1975. And I'd like, if you could tell the court, please, after the Khmer Rouge took control of your area, what happened to the people who were identified as former officials or soldiers of the Long Road?គេចាត់ទុកថាជាអតីតអ្នករដ្ឋការឬក៏ជាអតីតទាហាននៃរបបលន់នល់ថ្ងៃ17មករានេះថ្ងៃជាថ្ងៃរំដោះបានមូនេះវាបានចូលក្នុងភូមិឃុំក៏វាក៏បានចម្រាញ់អ្នកណាដែលមានបងប្អូនទាហានក៏វាចាប់យោទោសម្រាប់ចូលអស់ពួកខ្ញុំក៏ភ័យបងប្អូនខ្ញុំសិតតែអ្នករៀនខ្ញុំភ័យខ្លាចជាប់ខ្សែចង្វាក់ដល់ពួកខ្ញុំក៏បានគេរើសពួកខ្ញុំទៅឲ្យទៅនៅចល័តកងចល័តនេះអឺ
What do you mean when you say that you were from an intellectual's family? Tha yang mach dae no pe dae lok tha lok chen mo pi kruosa neak rian sot no pi pro pho vie oy ta te na che aso keu vie samlap chol vie tuk te neak lnguong And who was it in your family that would have been considered a part of the intellectual group? Ta nak nong krom krusa robos lok dal trou chat tuk tha che panyavon rư che neak rian sot Kư bong bon khnyom le ke nou tam phum sangai ke ke rian ban nou thnak ti 1 ti 2 ko ke ko មានថាចេះថាដឹងទេថាល្ងងទាំងអស់គ្នាWho was it that went around screening families looking for ឡើពិនិត្យមើលតាមដានពិនិត្យមើលថាប្រជាជនណាជាប់ខ្សែលុននលជាប់អីចឹងអានោះជារបស់របស់ប្រធានភូមិរបស់គេគឺប្រធានភូមិដែលរំដោះរបស់គេចូលមក And what village and commune were you living in at the time? នៅពេលនោះតើលោករស់នៅក្នុងភូមិឃុំណាដែរខ្ញុំពេលនោះរស់នៅក្នុងភូមិកំណើតនៅភូមិជើងវត្តគុំបណិព្រះស្រុកបណិព្រះDo you know where the people who were identified as having connections to the Lonol regime? ត្រូវគេDo you know where those people were taken? សម្រាញ់នឹងហើយគេរកឃើញថាជាប់ខ្សែរយៈជាមួយអ្នកដែលចេញមកពីរបបលន់នល់តើអ្នកទាំងអស់ហ្នឹងគេយកទៅណាទៅខ្ញុំឮតែគេថាយកទៅសម្លាប់ចោលសម្លាប់ចោលនេះគេយកទីណាចាប់ទៅក្បាត់ចាប់ទៅក្បាត់ Did you know any people in your village or commune? លោកថាប្រជាជនណាម្នាក់នៅក្នុងភូមិឬក៏ឃុំរបស់លោកដែលជាអតីតទាហានលន់លឬក៏អ្នកកាន់ការនៅក្នុងរបបលន់នល់ហើយត្រូវបានគេយកត្រូវបានគេនាំខ្លួនចេញទៅបាត់ទេនៅក្នុងភូមិខ្ញុំគេចាប់ប្រធានភូមិចាស់ដូចជាខ្មោចមេរៀមបានគេចាប់យកទៅសម្លាប់តង់ប្តីតង់ប្រពន្ធអានោះខ្ញុំនៅកូនក្មេងដែលដើរខ្វៀលគូមិនទាន់គេបាននាំមកចល័តទេ Now in your interviews នៅក្នុងចម្លើយរបស់លោកលោកបានរៀបរាប់ a member of the លោកនោះបានចូលរួមនៅក្នុងយូរសាញ់ទៅ work as a guard របៀបណានោះលោកបានឆ្លើយថាលោកត្រូវបានចាត់តាំងឲ្យធ្វើជាអ្នកយាមនៅកន្លែងមួយឈ្មោះថាចំការខ្នោនៅឯស្វាយស៊ីសុផននៅពេលនោះគឺថាគេឲ្យលោកទៅយាមផ្លូវthe orders លោកចាំទេនៅពេលហ្នឹងមានបញ្ជាឬការណែនាំដែលលោកបានទទួលនោះគឺការបញ្ជានិងការណែនាំដែលលោកទទួលបាននៅពេលដែលគេឲ្យលោកទៅយាមផ្លូវនៅឯចំការខ្នងលោកចាំសេចក្តីណែនាំនិងការបញ្ជានោះទេយកកាលគេឲ្យពួកខ្ញុំមកយាមនៅសូមអញ្ជើញលោកមិទ្ធវីបាទសូមអរគុណលោកប្រធានខ្ញុំសូមធ្វើការកត់សម្គាល់មួយនិងធ្វើការជំទាស់ផងដែរតាកតងទៅនឹងខ្សែសំណួរដែលសហប្រាជ្ញាអន្តរជាតិរងបានសួរទៅសាក់សីកន្លងមកនេះ
តទៅនឹងបញ្ហាធ្វើជាទាហានឬការសម្លាប់ទាហានរបស់សាស័យបាទទាហានរបបដូណុលទី2គឺភាពមិនច្បាស់លាស់ទៅលើអង្គហេតុពីរយៈពេលដែលសាស័យឆ្លើយគឺដំបូងសាស័យបញ្ជាក់ថាក្រោយថ្ងៃ7មករា1979នេះជាចំណុចមួយដែលអាចមានការភាន់ច្រឡំទៅលើពេលវេលាដែលសាព្រះញ្ញារងអន្តរជាតិមិនបានសួរបញ្ជាក់ទៅលើចំណុចនេះហើយទី2គឺតកតងទៅនឹងអង្គហេតុដែលសាស័យបានបញ្ជាក់នេះគឺស្ថិតនៅក្រៅវិសាលភាពនៃសំណុំរឿងដែលយើងកំពុងសវនាការនេះពីព្រោះវាមិនមែនជារឿងដែលយើងត្រូវលើកអំពីអង្គហេតុសម្រាប់ទាហានរបបលន់នល់ដែលកើតឡើងនៅស្រុកសរិសុភ័ណ្ឌឬនៅកន្លែងណាផ្សេងទេហើយយើងអាចត្រឡប់មកថាតកតងទៅនឹងអង្គហេតុនៃការសម្រាប់ទាហាននេះគឺអាចតកតងទៅនឹងបរិបទនៃស្រុកត្រាំកក់ឬក៏កន្លែងសម្រាប់នៅត្រាំកក់បាទដូច្នេះខ្ញុំសូមជំទាស់ទៅលើការលើកឡើងតាមសំណួររបស់សហព្រះញ្ញាសូមអរគុណLet me respond, if I may, Mr. President, briefly. First, there's no question that we're talking about a period after 17 April 1975. តាមបង្ហាញអំពីការកំណត់គោលដៅមកលើអតីតតាហានលន់នល់ហើយវាពិតជាជាប់ពាក់ព័ន្ធទៅនឹងវិសាលភាពនៃសវនាការនេះសូមជួយលោកមិទីកូបេ If I may briefly respond to the letter លោកទៀងខ្ញុំសូមឆ្លើយតបសង្ខេបទៅនឹងការលើកឡើងរបស់សហប្រតិភូអញ្ញាឬក៏ចម្លើយរបស់គាត់នេះតាមដែលខ្ញុំយល់determining the segments ការសម្រេចអំពីវគ្គហើយនឹងវិសាលភាពនៃការជំនុំជម្រះពាក់ព័ន្ធទៅនឹងការប្រព្រឹត្តមកលើអតីតមន្ត្រីរដ្ឋការនិងទាហានលន់នល់យើងដឹងថាវាមានទីតាំងជាក់លាក់3ស្រុកត្រាំកក់ការដ្ឋានទំនុកត្រពាំងថ្មនិងមន្ទីរសន្តិសុខស21ឥឡូវអ្វីដែលសហប្រជាជាតិកំពុងតែយោងនេះគឺវាមិនពាក់ព័ន្ធទៅនឹងសេចក្តីសម្រេចរបស់អង្គជំនុំជម្រះសាលាដំបងដែលនិយាយថាត្រូវនិយាយបញ្ហា3ទីមួយការប្រព្រឹត្តមកលើអតីតទាហាននិងអ្នករដ្ឋកាត់លន់លហើយនឹងមន្ទីរសន្តិសុខខ្ញុំមិនមានសេចក្តីសម្រេចនៅចំពោះមុខខ្ញុំទេដូច្នេះសូមជ្រាបMr. President, the policy is an issue. The defense dispute that this was a policy of the regime and the prosecution's best evidence of that is the fact that simultaneously in every region of the country, law and order people were rounded up and executed.ទាហានលន់នល់ត្រូវបានប្រមូលផ្ដុំហើយយកទៅសម្លាប់ចោលបញ្ហានេះត្រូវបានលើកឡើងនៅគ្រប់ដំណាក់កាលទាំងអស់នៃការជំរុញជំរះមិនមែនតែពាក់ព័ន្ធទៅនឹងទីតាំងជាក់លាក់នៃទីតាំងនេះទេមេធាវីសូមលោកមេធាវីបាទសិនយើងនឹងសម្រាប់ពីបញ្ហានេះ
អង្គជំនះបដិសេធការជំទាស់ដោយហេតុថាអ្នកធ្វើការនៅទំនប់ត្រពាំងថ្មពាក់ព័ន្ធនឹងការបោះសម្អាតដែលជានយោបាយទូទៅសូមបន្តសម្មោះស្ថាបញ្ញាExcuse me, I just found សូមអធិស្ឋានលោកប្រធានខ្ញុំទើបតែរកបានឯកសារអមាញ់មិញនេះឯងអត់ឃើញចឹងទេបន្តយើងសម្រេចហើយលោកមីទ្វីលោកមីទ្វីយើងបានសម្រេចហើយសូមលោកប្រញ្ញាបន្តសំណួរJust a very brief request for clarification then. នេះគ្រាន់តែជាសំណើមួយសូមការបញ្ជាក់ឲ្យបានគឺឯកសារ315ទាក់ទងទៅនឹងអតីតអ្នករដ្ឋការរបស់ប្រណុលការអនុវត្តគោលនយោបាយនៅសហកត្រាំកក់ទំនប់មួយមករាសមន្ទីរសន្តិសុខស21និងមន្ទីរសន្តិសុខក្រាំងតាច័ន្ទប្រហែលជាខ្ញុំយល់ច្រឡំទៅលើការអានឯកសារ315 EN គឺ0204938បើយើងសម្រេចរួចហើយណាលោកមីទ្វីកូពេតើវាជារឿងថ្មីឬលោកមិត្តវិនាំមុខតាមដឹងរដ្ឋបវេនីតើលោកស្រីលើកឡើងរឿងថ្មីឬក៏រឿងដដែលដែលតឡាការដែលអង្គជំនះបានសម្រេចបំបញ្ញមិញនេះហើយC'est effectivement en relation avec cette question pour indiquer à la Chambre et au parti quelle est notre interprétation. Nous partons du principe que l'existence de la politique doit être démontrée à l'échelle nationale, mais que la mise en œuvre de cette politique fait l'objet d'une section particulière dans l'annexe qui a été mentionnée par notre confrère. Et nous parlons donc de la mise en œuvre de la politique. Mais l'existence de la politique doit être démontrée au niveau national. សូមលោកប្រញ្ញាបន្តសំណួរថាងគូមីស្ទ័រប្រេសីដិនសំណាសប្រញ្ញាសូមអរគុណលោកប្រធានមីស្ទ័រវីតនេសលោកសាក់សី I was asking you about ខ្ញុំបានសួរលោកអំពីពេលវេលាដែលលោកបានចាត់តាំងឲ្យលោកធ្វើជាអ្នកយាមនៅចំការខ្នង specificallyI'd like to know if you were provided instructions by your superiors relating to Lon Nol soldiers. ថ្នាក់លើគេបានឲ្យខ្ញុំយាមនៅតាមផ្លូវមិនដឹងថាគេឲ្យយាមធ្វើអីទេឲ្យខ្ញុំអង្គុយតាមផ្លូវឬគេថាចង្ការខ្នងចង្ការខ្នងគឺខ្ញុំមិនដែលបានឃើញចង្ការខ្នងទេនៅយាមតាមផ្លូវចង្ការគូយើងនេះបាទលោកប្រធានខ្ញុំសូមធ្វើការកត់សម្គាល់តាក់ទងទៅនឹងសំណួររបស់សាប្រាញ្ញារដ្ឋអន្តរជាតិសូមលោកមិត្តវិតើលោកកត់សម្គាល់ឬកត់ជំទាស់បើជំទាស់លោកលើកការជំទាស់តែម្ដងបាទបាទបាទជាការកត់សម្គាល់ដើម្បីឲ្យសាប្រាញ្ញាសួរបញ្ជាក់ទៅលើទីតាំងច្បាស់លាស់តើតោងនឹងចំការខ្នោនេះពួកយើងអត់ដឹងភូមិសាស្ត្រថាតើចំការខ្នោស្ថិតនៅភូមិឃុំស្រុកឬក៏ខេត្តឬក៏តំបន់ណានៅក្នុងពេលដែលសកស្័យធ្វើការនោះដូច្នេះសូមឲ្យបញ្ជាក់ទីតាំងឲ្យបានច្បាស់ដើម្បីខ្ញុំអាចធ្វើការជំទាស់ឬក៏មិនជំទាស់បានសូមអរគុណសូមលោកប្រញ្ញាបញ្ជាក់ឲ្យបានច្បាស់លាស់តាមការចង់បានរបស់មីទ្វីកាពីលោកគឺសំផន
I'm happy to. It's in the interview. I will ask the witness. Mr. Witness, could you tell us the Champkar Khnol site where you were assigned to guard? Where was that located? ដែលគេអោយខ្ញុំយាមនោះគេអបានប្រាប់ថាយាមចង្ការខ្នោទេគ្រាន់គេប្រាប់ថាអោយទៅយាមតាមផ្លូវខ្ញុំក៏យាមតាមផ្លូវThe site that you have identified and discussed in your interviews, the Champkar Khnol site, where was it located? ឡើយនោះដែលលោកបញ្ជាក់ថាចំការខ្នោជាទីតាំងមួយតើចំការខ្នោនោះស្ថិតនៅកន្លែងណាខ្ញុំឮគេថាចំការខ្នោចំការខ្នោប៉ុន្តែខ្ញុំអត់ដែលឃើញឮគេថាចំការខ្នោនោះស្វាយស្វាយប៉ុន្តែពួកខ្ញុំក៏នៅតែតាមទីក្រុងនោះតាមថ្នល់យើងផ្លូវទៅថ្មពួកយើងនេះAnd what town are you talking about? Where was it that you were guarding this road? ឬក៏ទីក្រុងណា នៅផ្លូវកន្លែងណា បាទ នៅតាមផ្លូវផ្សារថ្មីយើង គេហៅផ្លូវចង្ការគោ ផ្លូវចង្ការគោ Did you know of a execution site that was called Champkar Khnol? ខ្ញុំអត់ដែរបានឃើញបានអីទេ នេះតើគេថាសម្លាប់ប៉ាម្នាក់បានឃើញទីតាំងនោះកន្លែងវាធំប៉ុណ្ណាអីចង្ការខ្នោនេះយ៉ាងណាមែនឃើញឮតែឈ្មោះLike to take you now to some questions relating to the period you worked at the Trapeang Tamaw Dam. You describe in your interviews how, as a soldier in the Phnom Srok District Military, you were assigned to work as a guard at Trapeang Tamaw. Can you tell us how long you worked as a guard at the Trapeang Tamaw Dam worksite? And do you remember the year or month where you were first, when you were first assigned to that site? ដែលអោយខ្ញុំមកយាមនៅអង្គពេកថ្មនៅក្នុងឆ្នាំ76ក៏យាមខ្លាចតំណប់វាបាក់ហើយនឹងហៅកងចល័តយើងនឹងលើកដីបំពេញAnd how long did you work as a guard at Trapeang Tamaw? នៅត្រពាំងថ្មនោះអស់រយៈពេលប៉ុន្មាន?នៅចំនួនផែយើងថាមួយខែ I wanted to clarify from your interview, did you work at Trapeang Tamaw two different times, two different periods, or were you only there working as a guard once? Were you there when the dam was completed, when construction of the dam was completed? ការសាងសង់ទំនប់នោះរួចតើលោកនៅប្រចាំការនៅឡើយទេ?ដែលគេលើកអង្គពេញថ្មនេះរួចខ្ញុំនៅនោះអី?
And can you give us your best recollection of when that was, what year, and what month the construction of the Trap Yang Tamah Dam was finished? ទៅនប់ការដ្ឋានតំបងថ្មលើកទៅនប់អង្គទឹកថ្មនេះបញ្ចប់នៅក្នុងហើយជាចុងឆ្នាំ76ចូល77ហើយ Okay, we may come back later to try and clarify some of these dates with you, Mr. Witness. Let's talk about your assignment as a soldier to guard at the site. How many soldiers from the Phnom Srok District Military were assigned to be guards at Trap Yang Tamah Dam? How many other units of guards were you aware of at the Trap Yang Tamah site in addition to your 10-man unit? ក្រៅ ពី កង របស់ លោក ដែល មាន គ្នា 10 នាក់ នោះ តើ មាន កង ណា ផ្សេង ទៀត ដែរ ឬ ទេ? អត់ មាន កង ណា ទៀត ទេ ពួក កង គេ នៅ តាម កន្លែង របស់ គេ ដក តា ពួក ខ្ញុំ នៅ នៅ ជិត អាង នោះ គេ ឲ្យ មក យាម Who was the chief of your 10-man unit? នៅ ក្នុង កង របស់ លោក ដែល មាន គ្នា 10 នាក់ ប្រធាន ឈ្មោះ អ្វី? ប្រធាន ក្រុម ឈ្មោះ ប៉ាន And who did Pan report to? ប៉ាន គាត់ ស្ថិត នៅ ក្រោម ការ បញ្ជា របស់ អ្នក ណា? អ្នក ណា ជា មេ របស់ ប៉ាន ហ្នឹង? And are you referring to the person you identified earlier as the deputy commander of the Phnom Srok District Military? Is that who are you referring to by Thanat? ភ្នំ ស្រុក ឈ្មោះ តាណាក់ នឹង តើ មែន ឬ ទេ? បាទ ពិត មែន អី You were part of the district, the Phnom Srok District Military. Do you know whether or not there were any soldiers from the sector military that were assigned and located at the Trap Yang Tamah Dam? ខាងកងទ័ពតំបន់គេអត់បានចុះមកយាមតាមស្រុកទេគេនៅតាមនៅកន្លែងស្វាយកន្លែងតំបន់របស់គេ And what part of the Trap Yang Tamah Dam was your 10-man guard unit assigned to? ឲ្យពួកខ្ញុំនៅនឹងកន្លែងកេងអាងហៅស្ពានទី1នោះឲ្យនៅយាមនឹងស្ពានទី1នឹងឯងឲ្យដើរធ្វើការទៅដល់ភូមិពលីខ្លាចទៅនប់វាបាក់ទឹកខ្លាចវាបាក់
Who was in charge of the trapping Tama Dam work site? ប្រធានគេឈ្មោះអ្វីគេទទួលបន្ទុកក្តាប់រួមនៅក្នុងចល័តអាងពីងថ្មនោះគឺលោកតាវ៉ាល់ What was Taval's position? តើមុខតំណែងរបស់តាវ៉ាល់នឹងលោកចាំទេគាត់មានតំណែងជាអ្វីកើតមុខតំណែងមកកើតក្តាប់ចល័តមកក្នុងមកតំបន់5នេះ Did Taval used to be part of the Sector 5 military before he was assigned responsibility for the Sector mobile units តំបន់5ដែរទេមុននឹងគេចាត់តាំងឲ្យគាត់ធ្វើជាប្រធានចល័តនៅទីនោះនៅតំបន់5នោះបាទកឹតអតីតកឹតប្រដំមិញកឹតជាប្រធានវរៈនៅតំបន់5យើងបានដល់គេដកកឹតពីតំបន់ពីយោធានោះទៅឲ្យកឹតទៅក្តាប់កងចល័តមកតំបន់5ដឹកនាំចល័តលើកទៅនប់ជីតឡាយDid you know Taval when he was in the sector military and the chief of one of its regiments? កងទ័ពតំបន់ហើយនឹងពេលដែលគាត់ក្លាយមកជាប្រធានកងចល័តតំបន់នោះតើលោកស្គាល់គាត់ច្បាស់ក្នុងលក្ខណៈបែបណាដែរបែបណាដែរខ្ញុំស្គាល់គាត់ច្បាស់ដែលខ្ញុំរស់នៅកងតំបន់ជាមួយគាត់Was there a period of time where you lived at the same place as Taval? រស់នៅឬស្នាក់នៅក្នុងកន្លែងជាមួយគ្នាជាមួយនឹងតាវ៉ាល់ដែរឬទេ?មានកន្លែងដែលគិតឬខ្ញុំធ្វើកងដៃខាតនោះបានគិតយកភពខ្ញុំតទុកជាតិកន្លែងគឿនIn your interview, you talk about living with him and being present, or you talk about his wedding in 1975. I wanted to clarify, were you present at Taval's wedding in 1975? ខ្ញុំអត់បានចូលរួមនៅក្នុងរៀបការរបស់គាត់ទេឬគ្នាខ្ញុំប្រាប់ថាតាវ៉ាល់កតូកាប្រពន្ធនៅស្វាយើងនេះដល់ពេលលេស្អីឡើងបានខ្ញុំឃើញប្រពន្ធកត់មោតង្កឹតគេចាប់គេហៅចាប់ដៃគ្នាWhat can you tell us about what kind of person Taval was where was he from? Did you know his full name? Can you tell us a little bit about Taval? I don't know his full name. For those of us who aren't familiar with that area, can you tell us what district or what province that is? អាចប្រាប់ថានៅក្នុងស្រុកណាក្នុងខេត្តណាបានដែរឬទេបាទខ្ញុំមិនដឹងថាគិតនៅខេត្តណាស្រុកណាទេឮឃើញតែសំដីគិតនិយាយរឿងអញ្ចឹងCan
Can you tell us approximately how old Tawal was during the Khmer Rouge regime when you knew him? ประมาณដែរនៅក្នុងរបបខ្មែរក្រហមនៅពេលដែលលោកស្គាល់គាត់កាលនោះលោកតាវ៉ាល់ពេលនោះគាត់អាយុប្រហែលខ្ញុំថាស្មានប្រហែលអាយុ52 53ហ្នឹងឯងDid you see Tawal come to the Trap Yang Thama work site when you were working as a guard there? ការដ្ឋានទនុកទាំងថ្មដែលទេនៅពេលដែលលោកធ្វើការក្នុងឋានៈជាអ្នកយាមនៅទីនោះប្រុសខ្ញុំឃើញគាត់ព្រឹកឡើងឃើញគាត់មកមើលទនុកហើយនឹងមើលកងចល័តដែលធ្វើស្រែធ្វើអីAnd how often did he come to the Trap Yang Thama site? Did he come there every day or was it less frequent than that? គាត់មកជារៀងរាល់ថ្ងៃឬក៏មួយទឹកប្រហែលដងគាត់មកអាងពេលថ្មគាត់មក2ថ្ងៃម្ដង3ថ្ងៃម្ដងជួនកាលគាត់មកមួយថ្ងៃម្ដងអត់ទៀងទាត់ទេDo you know where his office was, where he was located, where he would come from when he came to the Trap Yang Thama Dam? មុននឹងមកការឋានតពាំងថ្មគាត់ចេញមកពីមន្ទីរឬក៏កន្លែងគាត់ធ្វើការពីណាមកកន្លែងគាត់ធ្វើការរោអត់ខ្ញុំអត់ដឹងកំណត់របស់គាត់ទេប្រកបបន្តិចគាត់ទៅមើលកន្លែងចល័តលើកដីនៅអីតំបន់ទីបាញ់បន្តិចមកមើលនេះហ្នឹងតែគាត់សម្រាប់ឯណាWhat can you tell us about what kind of person he was, what kind of leader he was as the person in charge of overseeing the Trap Yang Thama Dam? Can you tell us anything about that? ឬក៏ជាអ្នកក្តោបក្តាប់ការដ្ឋានតពាំងថ្មនឹងអាចប្រាប់តុលាការបានទេអំពីបុគ្គលិកលក្ខណៈរបស់គាត់ជាលក្ខណៈរបស់គាត់ដែលគាត់ក្តាប់រួមនោះគឺគាត់ដឹកនាំគេរឿងពឹងគាត់ធ្វើអ្វីមួយឲ្យអោយត្រូវតកើតដោយគាត់Would you consider him to be a strict person? យល់ឃើញថាគាត់ជាមនុស្សម៉ឺងម៉ាត់តឹងរឹងឬយ៉ាងដូចម្តេចមនុស្សតាវ៉ាល់នេះគាត់ជាមនុស្សរឹងម៉ឺងហើយជាមនុស្សម៉ឺងម៉ាត់ហើយរឹងម៉ឺងណាស់Were people at the work site afraid of Tawal? កម្មករឬក៏ពលករនៅការដ្ឋានទំនប់នោះមានការភ័យខ្លាចអ្វីពីតាវ៉ាល់ដែរឬទេក្នុងកងចល័តដែលនៅធ្វើការនៅកន្លែងនោះគឺឃើញតាវ៉ាល់មកគឺខ្លាចគ្រប់គ្នាខំធ្វើការប្រឹងAs someone who knew Tawal from before, when you were in the sector military, did you have the occasion to talk to him at all when you were at the Trap Yang Thama Dam? ខ្ញុំអត់មានពេលនិយាយជាមួយគាត់ទេប៉ុន្តែមុខគាត់ខ្ញុំមិនហ៊ានមើលផងខ្លាចគាត់
Thank you, Mr. Witness. I want to turn now to some questions about arrests of workers at the trafficking Tamad Dam site. Can you tell us, first of all, who it was that was responsible for conducting arrests of workers at the site? ការចាប់ខ្លួននៅក្នុងអង្គពេញថ្មនោះជាខ្សែបណ្ដាញរបស់តាវ៉ាល់ជាកូនចៅរបស់គេAnd could you be a little more specific? Who are you referring to when you say Taval's subordinates? អានឹងជាការប្រធានវរៈចល័តរបស់គេនេះកាត់ក្តីហើយគេនេះសម្រាប់គឺស៊ីសងនឹងពួកគេនេះឯងបានគេរាយការអុយទៅអុយទៅកងតវ៉ាល Who did you hear this from? តើលោកបានឮពាក្យនេះពីអ្នកណាខ្ញុំឮពាក្យនេះមកពីកងចល័តគុនចៅរបស់គេយប់ឡើងវាបាត់មនុស្សបានវាមួយញ៉ៃលេងជាមួយខ្ញុំប្រាប់ខ្ញុំថាយប់មិញបាត់ឈ្មោះឈួយមួយនឹងថាណាចាប់យូរទីណាGetting back to the people who were responsible for carrying out the arrests, you identified as Taval's subordinates. Are you talking about people who were chiefs of battalions, companies or platoons that were part of the Sector 5 mobile units? Or are you talking about some other group?អាចនឹងជាក្រុមណាផ្សេងទៀតអ្នកដែលទទួលបន្ទុកក្នុងការចាប់អ្នកណាម្នាក់ដែលគេធ្វើខុសឬក៏ពលករនោះពេលនោះខ្ញុំក្តាប់អត់បានពីព្រោះដែលបាត់មនុស្សក្នុងកងចល័តនោះបាត់ក្នុងជាមនុស្សរបស់ភូមិរបស់ខ្ញុំបានអ្នកស្រុកខ្ញុំគេមកប្រាប់ខ្ញុំថាយប់មិញបាត់ឈួយមួយគេចាប់យកទៅបាត់ហើយខ្ញុំក៏សួរថាតើអ្នកណាចាប់គេថាឃើញពួកប្រធានកងគេមូនឹងនេះឯងបានខ្ញុំថាប្រហែលជាពួកប្រធានវរៈនឹងកងធំរបស់គេចាប់យកទៅThis Choi person that you referred to, was he a member of a sector, a mobile unit, or was he part of a village or commune level unit? រកគិតនេះជាខ្សែបណ្ដាញទាហានបានគេតាមដានគិតចាប់គិតយកទៅHow did you learn that the reason for his arrest was that he had a connection to the Lon Nol regime?ដោយសារតែគាត់មានជាប់ខ្សែទាហានលន់នល់នឹងដូចម្ដេចលោកដឹងដោយរបៀបណាចំពោះឆួយនេះប្រឆួយនេះគាត់ធ្វើទាហានខ្លួនគាត់ក្មេងអាយុ20ឆ្នាំប
ban kết của họ kê tha kết nô khuyên vượt. Bộ kết chế con cầm bìa. I want to make sure I understand correctly. You're saying that Choi was actually a former Lon Nol soldier, but had lied and said that he was a boy, came from a pagoda. Do I understand you correctly? Ma, broke that I take that from my cut note that goes along. Not pay a little bill hand job high, but good smart to hear and gay, good son of Pip and Noy. Nên bạn cứ chụp cho một thiên kì. And I want to ask about one group, a group of people specifically, Mr. Witness. Were there workers who tried to flee or escape the Trapiang Tamaw work site who were arrested? Kong chalat de yung ban ro nou nou khnong ang pieng thmor nou oy ta yung rot chaing tou ke chap yung bong pon yung rot tu thai. And who was it that would arrest workers that tried to flee? Who were they arrested by? Polakor kamakor dal phyeam rut kich khluon nong ani si song ke rut tau mo chen khse triem ke ke chap tau ba jeung rut tok phot ko phot tau men na chap ban ti. Mr. President, with your leave, at this time I'd like to provide to the witness his two prior statements, as I have some questions for clarification that I want to direct him to regarding the subject. This is document E319/19.3.20. E319/1.3.20. Mr. Witness, I'd like to ask you about some specific information you provided regarding arrests of workers who tried to escape in those two interviews. First, if you could refer to your DC CAM interview, document E3/9060. ERN pages, Khmer 00733010, English 00728716, French 01123672. You were asked here, and I quote, question.
What was it like when you first arrived at Trapiang Thamaw? Answer. When it comes to construction, it was not yet completed. There were many mobile unit members, many of whom ran back home. They were arrested by security police. The village security police formed combat lines, waiting only to arrest those fleeing and to return them to work. What I'd like to ask you is the village security forces that you referred to here, what village were they from, and whose command were those security forces under? กองจลัดยิงรถโจลโตក្នុងภูมิภูมินោះគឺជាกองจลัดឆ្លោកតាមភូមិដែលគេចាប់បានគេបញ្ជូនមកកលែងជាกองจลัดវិញបើគេមានបញ្ជូនមកទេគេបញ្ជូនទៅកលែងឃុំបើយើងនៅឃុំព្រះព្រះក៏กองจลัดឆ្លោកព្រះព្រះគេចាប់សំបីតែម៉ែឲ្យយើងក៏យើងជួយអរួយដែរត្រូវតែឆ្លោកគេយកទៅបញ្ជូនទៅដល់ That's what I wanted to clarify. When you talked about village security forces, were you referring to a local militia? People were sometimes referred to as schlop. Mr. Witness, were there also some occasions where your unit arrested people who were trying to escape? ខ្ញុំសូមឲ្យសាប្រិញ្ញារងអន្តរជាតិបញ្ជាអំពីឯកសារយើងដែលពាក់ព័ន្ធនឹងផងពីព្រោះកាលណាគាត់សួរដោយអត់បានបញ្ជាក់ពី EON ទេអញ្ចឹងវាហាក់ដូចជាសំណួរនាំមុខហើយការលើកសួរនេះមិនដឹងថាសាប្រិញ្ញាគាត់បានព័ត៌មានពីណាមកទេបាទសូមអរគុណ Mr. President, I asked an open question first. The witness has given me an answer. Now I'm going to refer him to some answers he gave in both of these interviews, which I can proceed to do now, or I can take a break if this is the time for the break. I will refer to these passages or when we come back. អង្គជំរះប្រកាសសម្រាប់ចាប់ពីពេលនេះតទៅរហូតដល់ម៉ោង3អញ្ជើញចូលមកវិញមន្ត្រីរដ្ឋបាលសាលាការសម្រភស្រួលផ្ដល់កន្លែងសម្រាប់និងបន្ទប់រងចាំសម្រាប់សាក់សីនិងអ្នកជំនាញដល់សាក់សីរូបនេះនៅក្នុងអំឡុងពេលជួបសម្រាប់និងអញ្ជើញឲ្យគាត់ត្រឡប់មកកាន់កន្លែងផ្ដល់សិក្ខាកម្មនៅក្នុងបន្ទប់សាវនាការនេះវិញវេលាម៉ោង3សូមអញ្ជើញសម្រាប់